ផ្ទះប្រជាពលរដ្ឋមួយខ្នងនៅស្រុកបាទីត្រូវបានអគ្គិភ័យឆាបឆេះអស់ទាំងស្រុងខេត្តតាកែវនៅវេលាម៉ោង 8:10 នាទីព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2019មានករណីអគ្គិភ័យឆេះផ្ទះមួយខ្នងធ្វើអំពីឈើប្រក់ស៊ីប្រូនិងតយ៉ាក់សង្កសីមានទំហំ6គុណនឹង7ម៉ែត្រនិងមានរៀបចំបន្ទប់ថ្មក្រោម5ម៉ែត្រគុណនឹង6ម៉ែត្រដែលមានម្ចាស់ឈ្មោះលោកតាឌីសុតអាយុ69ឆ្នាំនិងប្រពន្ធឈ្មោះធុនភុញអាយុ65ឆ្នាំរស់នៅភូមិខ្នាធំឃុំពីរៀមស្រុកបាទីខេត្តតាកែវក្នុងករណីអគ្គិភ័យនេះគឺបណ្ដាលមកឲ្យមានការខូចខាតទ្រព្យសម្បត្តិអស់មួយចំនួនធំផងដែរដែលក្នុងនោះរួមមានដូចជាម៉ូតូ2គ្រឿងស្រូវជាង1តោនប្រាក់ដុល្លារ6000ដុល្លារមាស 6G ប្លង់ដីសម្បត្តិកំណត់និងសម្ភារៈឯកសារផ្សេងៗមួយចំនួនទៀតផងដែរអញ្ញាធម៌មូលដ្ឋានបានបញ្ជាក់ដឹងថាមូលហេតុដែលនាំឲ្យមានករណីអគ្គិភ័យឆាបឆេះនេះគឺបណ្ដាលមកពីទុស្សេខ្សែភ្លើងហើយអញ្ញាធម៌ក៏បានបន្ថែមថាសូមឲ្យបងប្អូនប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសវាងក្នុងករណីណាមួយដែលកើតឡើងជាយថាហេតុសំដូចពាក្យមួយបានពោលថាស៊ូលិចទូកណ្ដាលទន្លេកុំឲ្យតែភ្លើងឆេះផ្ទះបាទនេះសម្រាប់អគ្គិភ័យនៅស្រុកបាទីបាទហើយរឿងឆេះផ្ទះនេះគឺឆេះគ្មានសល់តែម្ដងមកអស់អាលីងហ្មងបាទអញ្ចឹងបងប្អូនប្រជាពលរដ្ឋមេត្តាប្រុងប្រយ័ត្នទាំងអស់គ្នាបាទហើយរឿងភ្លើងរឿងអីហ្នឹងយើងត្រូវការពារត្រូវវៀងវៃប្រយ័ត្នទាំងអស់គ្នាជៀសវាងកុំឲ្យវាឆេះព្រោះខាតអស់រស់ស៊ីមកជីវិតមកត្រូវវិនិច្ឆ័យអស់ពេលឆេះហ្នឹងហ្មងបាទសង្ឃសូមមានការប្រុងប្រយ័ត្នទាំងអស់គ្នាបាទនេះស្រុកបាទីបាទអរគុណបាទ